no! What do you want? แล้วមានទាមួយនេះមិនដឹងជាធ្វើស្អីទេមើលទៅកាត់កកស្លាបណាយកមកស្ងោរជ្រក់កភ្លៅហើយឆ្អឹងវាកន្លែងនេះយកទៅស្ងោរជ្រក់សាច់យកទៅអាំងឬក៏ឆាអីមិនដឹងទេបើបងប្អូនចាំមើលខ្ញុំធ្វើវាមិន